ម័យជ័យជេដ្ឋាទី2ដែលទឹកដីនៅកម្ពុជាក្រោមហ្នឹងគឺថាយួនហ្នឹងរដ្ឋបាលរបស់យួនហ្នឹងគាត់តែខ្ចីដីរបស់ខ្មែរយើងចំនួន2ខែ3ខែតែប៉ុណ្ណោះដើម្បីធ្វើការងារអភិវឌ្ឍបង្រៀនកងតបហើយដីភូមិកោស្រែទាំងឡាយដែលធ្វើបានផលមកទៅបងពុនឲ្យរដ្ឋាភិបាលខ្មែរណាបែរទៅជាយើងគ្រប់គ្រងមិនបានផងរហូតដល់គេចូលម្ដងតិចម្ដងតិចគេថា8លានអសែនអ្នកហ្នឹងមានកូន1ប្រពន្ធ1ទៀត8សែនបូកនឹងកូន8សែនបូកនឹងប្ដី8សែនទៀតបងមើលគិតប្រមាណអានេះ8លានអ្នកបូកជាមួយនឹងក្រុមគ្រួសារស្អីស្អីទៀតបងថាម៉េចឡូវនឹងហើយដែលជាហេតុនាំឲ្យយើងมันអាចដេញគេចេញបានយើងអញ្ចឹងមិននឹងបកស្រាយនៅចំណុចនេះយើងឃើញថាសុំអភ័យទោសដល់ប្រិយមិត្តផងដែរថាហេតុអីបានយើងដោះស្រាយនៅចំណុចច្បាប់ហើយបែរទៅយើងថ្ងៃនេះយើងមានករណី2យ៉ាងយើងចង់និយាយថាដើម្បីឲ្យមានការរស់នៅនឹងវាប្រកបដោយជារាភាពទាំងដែរហើយតែកទិនជាមួយនឹងនយោបាយខ្លះដែរបាត់ទៅយើងដំណោះស្រាយបញ្ហានឹងបានហើយយើងស្វីតពីការងារនិយាយច្បាប់មកនិយាយពីការរស់នៅដែលជាស្ដែងអញ្ចឹងឃើញថាមិននឹងចូលដល់ប្រធានបទទី2នេះខ្ញុំសុំឲ្យរដ្ឋាភិបាលកម្ពុជាហ្នឹងបើកចិត្តបន្តិចហេតុអីបាននាំនិយាយថាសូមឲ្យរដ្ឋាភិបាលកម្ពុជាបើកចិត្តយើងជាមនុស្សប្រជាធិបតេយ្យនៅក្នុងប្រទេសមួយដែលកាន់សេរីនិយមអញ្ចឹងប្រទេសសេរីនិយមហ្នឹងគួរណាស់តែផ្ដល់ឱកាសឲ្យប្រជាជនហ្នឹងមានសេរីភាពក្នុងការនិយាយផងដែរណាมันមែនសិតតែជាការកាតព្វកិច្ចរបស់រដ្ឋាភិបាលតែមួយទេនៅក្នុងប្រទេសសេរីជាពិសេសដោយប្រទេសអូស្ត្រាលីដែលខ្ញុំរស់នៅពួកយើងរស់នៅនេះគឺថាយើងជាអ្នកម្ចាស់ឆ្នោតបោះឲ្យរដ្ឋាភិបាលហ្នឹងជាអ្នកគ្រប់គ្រងការដឹកនាំប្រទេសហ្នឹងគ្រាន់តែជាការងារជួយណែនាំឲ្យតម្រូវនៅផ្លូវមួយដែលប្រជាជនចង់បានហើយគាត់កែប្រែទៅតាមអ្វីដែលជាការងារតម្រូវការរបស់ប្រជាជនมันមែនរដ្ឋាភិបាលទៅដឹកនាំឲ្យប្រជាជនទៅតាមទេអញ្ចឹងភាសាខ្មែរយើងមួយគេហៅថាអង់គ្លេសគេប្រើពាក្យថា leadership គេប្រើពាក្យថាជាអ្នកតម្រូវផ្លូវទៅតាមសេចក្តីប្រាថ្នារបស់ប្រជាជនមិនមែនជាអ្នកដឹកនាំប្រជាជនឲ្យទៅតាមដោយគោក្របីអូកន្លោទៅចងកន្លោគ្នាហើយតែគ្នាទៅណាទៅហ្នឹងដោយសារគ្នាឈឺវាមិនអញ្ចឹងណាប្រជាជនដែលរស់នៅក្នុងប្រជាធិបតេយ្យវាមិនអញ្ចឹងទេអញ្ចឹងសុំចិត្តនឹងដល់រដ្ឋាភិបាលរាជរដ្ឋាភិបាលកម្ពុជាហ្នឹងឲ្យដាក់ចិត្តហើយដាក់កាយខ្លះផងដើម្បីស្ដាប់នៅមតិរបស់បងប្អូនដែលជាជនជាតិខ្មែររស់នៅក្នុងទឹកដីរួមគ្នាហើយបងប្អូនខ្មែរយើងហ្នឹងក៏ទុករដ្ឋាភិបាលហ្នឹងជារដ្ឋាភិបាលមួយដែលដឹកនាំដោយគតិបញ្ញាដែរអញ្ចឹងខ្ញុំលើកឡើងបន្តិចថាការងារអភិវឌ្ឍត្រីកោនហៅថាត្រីកោនមាសនេះមិននឹងចូលដល់ការងារបកស្រាយហ្នឹងខ្ញុំសុំទេញបងប្អូនវិលទៅទឹកដីកម្ពុជាក្រោមដែលជាហេតុនាំឲ្យបាត់បង់សិទ្ធិសេរីភាពមិនខ្ញុំមិនចង់និយាយថាទឹកដីកម្ពុជាក្រោមបាត់បង់ទឹកដីទេពីព្រោះប្រជាជនខ្មែរក្រោមយើងកំពុងតែទាមទារនៅអ្វីដែលខ្លួនបាត់ជាពិសេសបាត់សិទ្ធិសេរីភាពហ្នឹងខ្មែរក្រោមអត់បាត់បង់ទឹកដីទេខ្មែរក្រោមអត់បាត់បង់ភូមិកររបស់ខ្លួនទេខ្មែរក្រោមនៅមានវប្បធម៌ទំនៀមទម្លាប់ប្រពៃណីដល់សពថ្ងៃហ្នឹងគឺថាខ្មែរក្រោមបាត់បង់តែសេរីភាពទេអញ្ចឹងបងប្អូនមើលការបាត់បង់សេរីភាពនេះអាស្រ័យគេយករដ្ឋបាលគេមកគ្រប់គ្រងលើយើងខ្ញុំនិយាយកាត់ណារដ្ឋាភិបាលមួយដែលមកគ្រប់គ្រងលើយើងហើយគឺមិនអោយសិទ្ធទៅលើយើងទាំងអស់ដែលជាម្ចាស់ស្រុកណាដែលហៅថាជនជាតិម្ចាស់ស្រុកជនជាតិដើមហ្នឹងអញ្ចឹងធ្វើឲ្យប្រជាជនខ្មែរក្រោមហ្នឹងបាត់បង់សិទ្ធទាំងអស់ហ្នឹងអញ្ចឹងបងប្អូនត្រូវដឹងណាពេលដែលរដ្ឋាភិបាលមួយមានលទ្ធភាពគ្រប់គ្រាន់ក្នុងការគ្រប់គ្រងមកលើប្រជាជនយើងហើយគេមិនឲ្យប្រជាជនយើងបានសុខសេរីភាពទៀតទេណាហើយគេក៏មិនឲ្យយើងមានសិទ្ធអ្វីដែលហៅថាសិទ្ធជនជាតិដើមដែលធ្វើតាមនៅទំនៀមទម្លាប់ប្រពៃណីរបស់យើងដូចដើមកំណើតរបស់យើងដែលកើតនៅទីនោះពីដើមឡើយទេគេអត់ឲ្យទៀតទេគេធ្វើទៅតាមគោលការណ៍នយោបាយរបស់គេដែលគេចែងថ្មីមកដែលហៅថាច្បាប់កុម្មុយនីសគ្រប់គ្រងទៅលើទឹកដីកម្ពុជាក្រោមតាំងពីឆ្នាំ1975មកឃើញថាខ្មែរក្រមនឹងបាត់សិទ្ធិសេរីភាពនឹងទាំងអស់តែម្ដងសិទ្ធិនិយាយស្ដីសិទ្ធិបញ្ចេញមតិ
សិទ្ធដើរហើរសិទ្ធរៀនសូត្រសិទ្ធបង្កការងារឬក៏សិទ្ធធ្វើនយោបាយជាដើមយើងបាត់បង់អស់សិទ្ធទាំងហ្នឹងហ្មងរហូតដល់សិទ្ធបញ្ចេញមតិនិយាយអំពីវប្បធម៌ទំនៀមទម្លាប់ប្រវត្តិសាស្ត្រខ្មែរក្រមហ្នឹងគឺថាគ្មានបាននិយាយទេតែនិយាយជាប់គុកហើយអញ្ចឹងអាដែនដីដែលហៅថាតំបន់ត្រៃកោនមេះនេះមានឡាវ4ខេត្តខ្មែរ4ខេត្តហើយនឹងយួន5ខេត្តនេះបងប្អូនខ្ញុំបាននិយាយបាញ់ហើយតារដ្ឋបាលមួយដែលមានសមត្ថភាពគ្រប់គ្រងមកលើរដ្ឋអំណាចរបស់យើងហើយមកលើជនជាតិយើងហើយគេមានភាក់ច្រើនគេមានសតិទេច្រើនលើយើងហើយគេធ្វើជារដ្ឋបាលអេក្រេកឬក៏គេធ្វើជារដ្ឋបាលស្វ័យយ័តហើយបងប្អូនណាទៅស្ដាប់ណាគេអាចធ្វើរដ្ឋបាលស្វ័យយ័តហើយអញ្ចឹងបងប្អូនមើលឡាវ4ខេត្តមានចំនួនតែ700,000អ្នកទេខ្មែរយើងមាន4ខេត្តមានចំនួនតែ700,000អ្នកទេចំពោះប្រទេសវៀតណាម5ខេត្តមានរហូត180,000អ្នកសួរថាលទ្ធភាពដែលគេមានហ្នឹងមកគ្រប់គ្រងអាចធ្វើជាតំបន់ស្វ័យយ័តហើយគ្រប់គ្រងដោយរដ្ឋបាលខ្លួនឯងគេបានឬនៅចំណុចហ្នឹងដែលយើងចង់បញ្ជាក់ឲ្យរដ្ឋាភិបាលហ្នឹងទៅមើលឃើញឲ្យការបញ្ជីមតិរបស់ប្រជាជនយើងផងឲ្យបងប្អូនយើងហ្នឹងគាត់មានឱកាសក្នុងការងារដាស់តឿនឲ្យរដ្ឋាភិបាលហ្នឹងពិចារណាសួរថាប្រជាជនយើងនៅតំបន់ត្រៃកោនដែលហៅថាអភិវឌ្ឍជុំគ្នាទាំង13ខេត្តនោះ11ខេត្តនោះសួរថាយើងមានលទ្ធភាពក្នុងការងារចូលរួមក្នុងការងារបង្កើតរដ្ឋបាលមួយជាមួយគេបានទេសូម្បីតែខ្មែរក្រៅមានចំនួន10លានអ្នកដល់សូម្បីតែមេឃុំមួយជាគ្មានបងកុំថាឡើយដល់មានតែ800,000ទៅជួលជាមួយគេ8លានអ្នកសួរថាយើងជួលគេរួចទេអាហ្នឹងដែរជាចំណុចមួយប្រជាជនលើកឡើងក្នុងនាមគាត់តែចង់បញ្ជាក់ឲ្យរដ្ឋាភិបាលខ្មែរយើងមិនគួរណាយួរការហានិភ័យនឹងទៅដាក់លើប្រជាជនខ្មែរក្រមប្រជាជនខ្មែរនៅតំបន់នោះទេប្រជាជនយើងតិចណាស់ហើយប្រជាជនយើងភាគច្រើននៅតំបន់ទាំង4ខេត្តនោះសិតតែប្រជាជនភាគតិចដែលរស់នៅមិនសូវមានការយល់ដឹងអំពីច្បាប់ទេប្រហែលទេហើយទឹកដីនៅទីនោះជាទឹកដីមួយការពារដោយធូររលុងណារដ្ឋបាលខ្មែរយើងមិនសូវមានអាណាមានសមត្ថភាពគ្រប់គ្រាន់ក្នុងការងារទៅគ្រប់គ្រងនៅទីនោះទេនឹងពេលដែលយើងមិនតន់ដាក់4ខេត្តហ្នឹងចូលលោកក្នុងការងារអភិវឌ្ឍរួមផងហើយចុះដល់ពេលយើងដាក់ចូលរួមទៀតតើគេរុញច្រានប្រជាជនគេពីវៀតណាមមកចូលលោកក្នុងទឹកដីយើងគេគ្រប់គ្រងយើងរបៀបណាវិញហ្នឹងជាចំណុចមួយខ្ញុំមិនតាន់ប្រើពាក្យថាយើងបាត់ទឹកដីទេក៏ប៉ុន្តែយើងនឹងបាត់រដ្ឋបាលក្នុងការងារដឹកនាំអា5ខេត្តអា4ខេត្តរបស់យើងហ្នឹងយើងនឹងបាត់បង់នៅភាពដឹកនាំជាម្ចាស់ហើយតើបានការអភិវឌ្ឍហើយដឹកនាំដោយក្រុមមួយគេមានអត្តពលជាងយើងហើយគេធ្វើការងារបញ្ជាទៅលើនឹងទាំងអស់ដែលជាតំបន់អភិវឌ្ឍគេយកពាក្យថាអភិវឌ្ឍរួមហ្នឹងដើម្បីបង្កគ្រប់គ្រងលើយើងហើយអនាគតវាអាចកើតកូនកើតចៅវាអាចមានសតិទេប្រជាជនហ្នឹងកើនឡើងរហូតដល់10-20លានអ្នកសួរថាតំបន់ហ្នឹងមិនអាចដឹកគេទីបានទៀតទេប្រជាជនរស់ហ្នឹងវាស្រស់ក្រាបទៅហើយនេះតំបន់ដែលអភិវឌ្ឍត្រៃកោនមាសហ្នឹងគឺវាអាចខ្លាយទៅជាតំបន់ទឹកដីខ្មែរក្រមមួយទៀតដែលស្ថិតនៅក្នុង11ខេត្តនោះវាអាចមានរដ្ឋបាលយួនមួយកើតឡើងដោយរដ្ឋបាលស្វ័យយ័តវាអាចកើតរឿងហ្នឹងឡើងក្នុងរយៈពេលខ្លីហ្នឹងតែប្រងឥឡូវសូម្បីតែយើងមើលអាតំបន់អភិវឌ្ឍដែលខ្មែរយើងបានប្រគល់ដីសម្បត្តិឲ្យយួនហ្នឹងលោកកែមលីគាត់បានលើកឡើងហើយកថាតំបន់ដែលយួនគ្រប់គ្រងហ្នឹងគ្មានលទ្ធភាពខ្មែរអាណាទៅធ្វើកម្មករនោះទិញនេះទៀតទេគេមិនអោយខ្មែរចូលហ្មងនោះហើយដែលជាកន្លែងមួយដែលគេអភិវឌ្ឍដោយស្វ័យយ័តគេប្រើអង្គការរបស់គេយួនជនជាតិគេហ្នឹងគឺគ្រប់គ្រងគ្នាគេតែម្ដងគេមិនអោយខ្មែរយើងទៅលូកលាន់ទេសូម្បីតែកម្មករជនជាតិភាគតិចតែរស់នៅជុំវិញនោះក៏មិនបានមិនមានសិទ្ធិអីទៅធ្វើការងារដើម្បីរកកម្រៃពីអាដីសម្បត្តិនោះដែរនេះចំណុចទាំងហើយដែលហានិភ័យមួយដែលធ្វើឲ្យយើងមិនតន់ពាកថាប្រើពាកបាត់បង់ទឹកដីទេក៏ប៉ុន្តែវាបាត់សិទ្ធិសេរីភាពរបស់ប្រជាជនទាំង800,000អ្នកនោះរួចបាត់ទៅហើយវាគ្មានសិទ្ធិអីឲ្យប្រជាជនហ្នឹងអាចមានឱកាសទៅធ្វើការងាររបស់នោះទៀតទេអភិវឌ្ឍមែនបងប្អូនសួរមើលថាតើដោយទឹកលេវល់ទឹកចឹង
គេនៅលើកម្ពស់លើក្បាលយើងទឹកហើយយើងនៅខាងក្រោមនេះបើគេបង្ហូតទឹកនឹងមកសួរថាអ្នកណាអ្នកស្លាប់គឺប្រជាជនយើងនេះដែលនៅក្រោមគេអ្នកដែលនៅតិចជាងគេអ្នកដែលនៅតូចស្ដើងជាងគេអ្នកនៅមានការឆេះដឹងចំណេះតិចតួជាងគេហ្នឹងគឺត្រូវស្លាប់គឺត្រូវស្លាប់ហើយគេនឹងធ្វើការជំរុញរុញច្រានយើងរហូតដល់យើងរស់នៅតំបន់នោះមិនបានយើងជីកអស់ទៅហើយជាពិសេសជនជាតិដើមនេះដែលរស់ជនជាតិដើមភាគតិចដែលរស់នៅតាម4ខេត្តហ្នឹងគាត់មានការទុនខ្សោយណាស់ក្នុងនៃគេហៅថាការរស់នៅចំណេះដឹងរបស់គាត់អញ្ចឹងកុំធ្វើឲ្យគាត់មានការព្រួយបារម្ភយ៉ាងខ្លាំងចំពោះការហូរជលជនជាតិយួនជនជាតិឡាវហ្នឹងមកលើជនជាតិខ្មែរយើងដែលកាត់ទុនខ្សោយហ្នឹងនឹងជាចំណុចតែខ្ញុំអាចលើកឡើងត្រួសត្រាសថាតំបន់ត្រីក្រោនមាសនេះវាមិនទៅធ្វើឲ្យប្រជាជនយើងបាត់នៅភាពឯករាជ្យរបស់ខ្លួនទេវាទៅបានសាសជាតិមួយទៀតមកគ្រប់គ្រងហើយធ្វើស្វ័យយ័តជាបណ្ដោះអាសន្នលើទឹកដីខ្មែរតែម្ដងអាហ្នឹងរដ្ឋាភិបាលយួនហ្នឹងឲ្យខ្មែរមិនអាចដោះស្រាយបានទេព្រោះរដ្ឋាភិបាលខ្មែរបានចុះខសន្យាសញ្ញាហើយហើយគេយករូបភាពហ្នឹងមកធ្វើការអភិវឌ្ឍរួមគ្នាត្រៃកូនមេមិនមែនគេថាជាតំបន់អភិវឌ្ឍអបគមនេះថ្ងៃក្រោយយួនចង់ធ្វើអបគមក៏បានដែរណែ8លានណែគេគ្រប់គ្រាន់មកមានតបមានតបគ្រប់គ្រាន់8លានតបគូឥឡូវខ្ញុំឧទាហរណ៍គេយកតបសិតមកដាក់8000នាក់គេយក8លានមិនមាន8000ទេយួនគេយក8លានណែជនជាតិគេសិតតអ្នកមានកម្លាំងគ្រប់គ្រាន់ណែហើយបង្កើតជាតំបន់អបគមសួរតាខ្មែរទុបតលរួយទេតបខ្មែរហ្នឹងមិនបានមួយភាក10នៃ8លានហ្នឹងផងតបខ្មែរមានតំបន់សែនទេប្រហែល10000នាក់ទេកន្លែងហ្នឹងដែលបើសិនតែយួនចង់ឆ្លៀនពៀនទឹកដីខ្មែរគេឆ្លៀនពៀនរបៀបហ្នឹងសម័យកាលឆ្លៀនពៀននេះអង្គការសហជីវជាតិណាមិនអោយប្រទេសណាមួយឆ្លៀនពៀនតាមអំពើហិង្សាប្រើគ្រឿងសភាវុធទៀតទេយួនគេផ្លាស់យុទ្ធសាស្ត្រថ្មីឆ្លៀនពៀនទៅតាមវិធីសាស្ត្រប្រើជំរឿនសតិទេហូរចូលទឹកដីកម្ពុជាតែម្ដងរហូតដល់គេគ្រប់គ្រងទៅតាមតំបន់ដោះដោយជនជាតិយួនប្រើទៅតាមការអភិវឌ្ឍដោយបកលសិទ្ធសម្បត្តិដីសម្បត្តិហ្នឹងទី1ដីសម្បត្តិទី2ទៀតតំបន់ត្រីកូនមេះដែលធ្វើការងារអភិវឌ្ឍរួមគ្នាហ្នឹងដែលជាហេតុនាំឲ្យប្រជាជនយួនហ្នឹងមានសិទ្ធទៅគ្រប់គ្រងលើដីស្ថាប័នរបស់ខ្មែរយើងដែលមានតាំងពីបុរាណមកណារហូតខ្លាយទៅជាតំបន់ហ្នឹងរបស់គេតែម្ដងអញ្ចឹងអាចបញ្យល់អំពីគោលម្ដងរបស់លែងអាត្រីកូនមេះទេតែពីមុនវាមិនម្ដងយ៉ាងម៉េចដែរនិយាយរួមទៅប្រជាជនយួនហ្នឹងរដ្ឋាភិបាលយួនហ្នឹងគេបានសិក្សាច្បាស់ណាស់គេថាតំបន់ហ្នឹងជាតំបន់មួយគ្មានអភិវឌ្ឍអ្វីទេវាធួលុងយ៉ាងខ្លាំងមែនទែនហើយសូមមានមនុស្សនៅរស់ហើយគ្មានមនុស្សនៅរស់នៅបើមនុស្សរស់នៅទៀតសັດសឹងតែជាជនជាតិភាគតិចដែលភ្នងចរាយអីដេអីជាដើមហ្នឹងពួកហ្នឹងគាត់មិនសូវបានអភិវឌ្ឍអភិវឌ្ឍខ្លួនឯងឲ្យទៅជាសម័យមនុស្សសម័យថ្មីទេហើយគាត់មិនសូវមានរស់នៅឲ្យដោយរបៀបជឿនលឿនគេទេនៅតាមតំបន់ព្រៃភ្នំទៅដងចោទឹកទៅកាប់អីចឹងហើយគាត់មិនដែលបំផ្លាញនៅអាធនធានធម្មជាតិទេអញ្ចឹងយួនហ្នឹងគេមើលឃើញថាបើសិនតែគេតាកទេងរដ្ឋាភិបាលកម្ពុជាហ្នឹងអាចធ្វើយ៉ាងណាចូលអាសមាហរណកម្មហ្នឹងចូលទៅជាតំបន់ត្រីកោណមាសអភិវឌ្ឍរួមគ្នានឹងបានណាគេមានឱកាសច្រើនណាស់ក្នុងការងារជួនប្រជាជនជួនប្រជាជនគេទៅរស់នៅទីនោះទី1ទី1ដំបូងទីដែលជាភាពដំបូងគេយកធនធានធម្មជាតិនៅទីនោះតែម្ដង4ខែទាំងអស់ណាខ្ញុំប្រាប់តង់មែនណាជាតិគេហៅថាបុកស៊ីកអង់គ្លេសគេហៅអាមែនគេហៅថាជាតិបុកស៊ីកគេហៅអេលីមីញ៉ូមជាតិអេលីមីញ៉ូមហ្នឹងនៅក្នុងតំបន់នោះជាច្រើនដែលខ្មែរយើងអត់តន់មានអាណាយកទេហើយមានមនុស្សមួយចំនួនដែលគេធ្លាប់បាននិយាយថានៅទីនោះមានអ្នកសិក្សាអំពីតំបន់ទាំង4ខេត្តនោះគឺមានជាតិអេលីមីញ៉ូមនៅខាងក្រោមនឹងជាច្រើនជនជាតិយួនគេបានទៅសិក្សាហើយរួចស្រេចហ៎គោបំណងគេនឹងចូលទៅទីនោះគេអភិវឌ្ឍគេនឹងកាយយកនៅអាធនធានធម្មជាតិជាងនឹងតែម្ដងអាជាតិនឹងដែលនៅទីនោះច្រើនជាងគេបំផុតនៅតំបន់4ខេត្តនោះអញ្ចឹងចំណុចទី1ដែលយើងបាត់បង់នឹងគឺថាទី1បងប្អូនយើងមើលទៅការអភិវឌ្ឍនឹងវាមិនទុល្យភាពការអភិវឌ្ឍនឹងតើមានទុល្យភាពពីណាយកមនុស្ស8សែននាក់ទៅទប់ទល់ទៅប្រៀបធៀបជាមួយ8លានវាមិនសមទុល្យសោះវាមិនស្មើម៉ាត់ទេវាមិនស្មើម៉ាត់គ្នាទេវាមិនស្មើម៉ាត់គ្នាទេបើសិនតែយួនហ្នឹងមាន5ខេត្តខ្មែរមាន5ខេត្តដែរក៏ប៉ុន្តែយើងត្រូវ
ឲ្យសតិតេហ្នឹងវាជីងចូលឆ្លងកាត់ព្រំដែនហ្នឹងបានទល់តែមានវីសាប៉ាសពតអីជីងចូលតជីងចូលតាមតោអញ្ចឹងបានន័យថាគោបំណងរបស់គេគឺចំណេញទាំងគ្រប់ទាំងអស់ទី1ប្រងមើលគេចំណេញយកជនជាតិគេហ្នឹងមកធ្វើការលើទឹកដីយើងដោយអត់បានបងពន្ធទី1ទី1ណាទី2ប្រជាជនគេស្រុកកោមហ្នឹងគ្មានការងារធ្វើហ្នឹងគេយកប្រជាជនគេមកផ្លង់ចូលលើទឹកដីយើងទាំងអស់ហើយអាប្រជាជនគេហ្នឹងយូរទៅយូរទៅវាកើតនៅលើទឹកដីហ្នឹងដល់កម្រិតមួយគេថាប្រជាជនហ្នឹងវាស្រោតច្បាប់ហើយនៅប្រទេសកម្ពុជាហ្នឹងអញ្ចឹងទៅរដ្ឋាភិបាលកម្ពុជាហ្នឹងគេមានអង្គការរបស់គេមួយស្នើរដ្ឋាភិបាលកម្ពុជាត្រូវតែធ្វើញត្តិទទួលស្គាល់ថាជនជាតិយួនជាជនជាតិខ្មែរណាអ្នកកន្លែងហ្នឹងដែលជាហានិភ័យរបស់យើងណាណាដែលយើងឲ្យគេទៅអភិវឌ្ឍប៉ុន្តែយើងមិនមើលអាសិទ្ធទាំងឡាយដែលត្រូវកើតឡើងហើយសិទ្ធទាំងអស់ហ្នឹងត្រូវបានសម្រេចដោយអង្គការសហជីវជាតិថាមនុស្សទាំងអស់ហ្នឹងជាមនុស្សមួយស្របច្បាប់អ្នកឯងមិនអាចដឹកទៅណាបានទៀតទេហើយទាំងអស់ហ្នឹងសួរថាតំបន់ហ្នឹងខ្លាយទៅជាតំបន់របស់ខ្មែរទៀតទេបើយួនរត់ទៅហើយអាហ្នឹងវាមិនខ្លាយទៅជាទឹកដីកម្ពុជាក្រោមពីមុនណាសម័យជ័យជេដ្ឋាទី2ដែលទឹកដីនៅកម្ពុជាក្រោមហ្នឹងគឺថាយួនហ្នឹងរដ្ឋបាលរបស់យួនហ្នឹងគាត់តែខ្ចីដីរបស់ខ្មែរយើងចំនួន2ខែ3ខែតែប៉ុណ្ណោះដើម្បីធ្វើការងារអភិវឌ្ឍបង្រៀនកងតបហើយដីភូមិកោស្រែទាំងឡាយដែលធ្វើបានផលមកទៅបងពុនឲ្យរដ្ឋាភិបាលខ្មែរណាបែរទៅជាយើងគ្រប់គ្រងមិនបានផងរហូតដល់គេចូលម្ដងតិចម្ដងតិចគេថា8លានអសែនអ្នកហ្នឹងមានកូន1ប្រពន្ធ1ទៀត8សែនបូកនឹងកូន8សែនបូកនឹងប្តី8សែនទៀតបងមើលគិតប្រមាណអានេះ8លានណែបូកជាមួយនឹងក្រុមគ្រួសារស្អីស្អីទៀតបងថាម៉េចឡូវនឹងហើយដែលជាហេតុនាំឲ្យយើងមិនអាចដេញគេចេញបានយើងមិនមែនថាគេមកយកទឹកដីយើងទេគឺថាគេមកនៅទីនោះហើយគេមិនអាចទៅណាបានវិញទេមកអំពីគេកកើតទៅជាព្រំដែនមួយទៅជាទីតាំងមួយទៅជាភូមិកមួយរហូតដល់ទឹកដីកម្ពុជាក្រោមហ្នឹងគឺថារហូតដល់ជ័យថាទី2ហ្នឹងលោកសង្កត់លោកបាត់បង់ជីវិតទៅមកអំពីលោកមិនអាចទៀមទានៅអ្វីដែលខ្លួនទៅចុះខសន្យាជាមួយគេហើយគេមិនសងហ្នឹងហើយបានលោកជឿចិត្តស្លាប់ហ្នឹងណាអញ្ចឹងខ្ញុំជឿជាក់ថាបើរដ្ឋាភិបាលហ៊ុនសែនសប្តាហ៍ថ្ងៃហ្នឹងមិនឲ្យមានការឈឺចិត្តរហូតដល់ស្លាប់ខ្លួនឯងទេដូចជ័យថាទី2គួរណាតែដកនៅអាសេចក្តីប្រកាសហ្នឹងចេញទៅដកអាកិច្ចសន្យាហ្នឹងចេញទៅដើម្បីជាបន្តមិននឹងពេលកើតហានិភ័យនឹងឡើងបើមិនដូច្នោះទេប្រវត្តិសាស្ត្រនឹងចារជាប់នៅក្នុងក្រាំងសាវតាចំណនហ៊ុនសែនទៅបាត់បង់ទឹកដីបាត់បង់សិទ្ធិសេរីភាពរបស់ប្រជាជន4ខេត្តហ្នឹងឯងពួកឥឡូវនេះយើងមើលឃើញប្រជាជន4ខេត្តហ្នឹងអត់មានយើងពីតកែវឬក៏ពីម្ពិញហ្នឹងទៅចូលរួមក្នុងការងារអភិវឌ្ឍហ្នឹងទេយើងឲ្យទៅក៏មិនទៅទេឥឡូវឲ្យសួរប្រជាជននៅតកែវនៅម្ពិញអីទៅចូលរួមក្នុងការងារអភិវឌ្ឍត្រីកោហ្នឹងទេថាគ្មានណាទៅធ្វើអីនៅក្នុងនេះបកកាត់មានដីទឹករបស់កាត់ដែរកាត់មិនទៅធ្វើទេអញ្ចឹងសួរថាគួរតែយើងបើកឲ្យនេតុនរបស់ខ្មែរយើងទៅធ្វើស្រ័យរស់ស៊ីនៅទីនោះវិញប្រសើរជាងដូចលោកកែមលីគាត់និយាយអញ្ចឹងថាហេតុអីបានមិនខំពង្រឹងនៅតាមព្រំដែនហ្នឹងឲ្យមានប្រជាជននៅតាមព្រំដែនមានលទ្ធភាពក្នុងការងាររស់ស៊ីដោយខ្លួនឯងបែរទៅជាយើងបង្កើតនៅអាការងារអភិវឌ្ឍរួមគ្នានឹងធ្វើអីប្រជាជនយើងក៏ចេះរស់ស៊ីដែរមិនមែនប្រជាជនយើងអត់ចំណេះដឹងដល់ថ្នាក់យើងទៅពឹងគេមកដើម្បីរស់ស៊ីនៅប្រទេសយើងសត្វថ្ងៃហ្នឹងប្រជាជនកម្ពុជាហ្នឹងគឺថាខ្វះតែទីផ្សារទេបើមិនតែមានឲ្យតារដ្ឋាភិបាលហ្នឹងរស់ទីផ្សារឲ្យគ្រប់ជ្រុងជ្រោយហើយមានកន្លែងលក់តាមទៅប្រជាជនយើងហ្នឹងมันខ្វះទេអ្នកផលិតมันខ្វះទេវិធីសាស្ត្រផលិតទៅនៅវត្ថុទាំងឡាយដើម្បីជិញទៅផ្សារអន្តរជាតិក៏ប៉ុន្តែនេះហើយដែលជារឿងមួយដែលយើងគួរឲ្យពិចារណាមុននឹងពេលរឿងហ្នឹងវាកើតឡើងកុំឲ្យទឹកដីហ្នឹងคลายទៅជាទឹកដីមួយដែលយើងមិនអាចកែប្រែនៅសម័យក្រោយបានហើយសម័យក្រោយហ្នឹងសរសេរឈ្មោះរបស់អស់លោកដែលកំពុងដឹកនាំបច្ចុប្បន្នហ្នឹងคลายទៅជាអាស្រូវក្នុងក្រាំងសាវតារបស់ខ្មែរទៀតអីហើយយើងមើលនៅក្នុងសម័យកាលរបស់ខ្មែរក្រមសម័យអង្គាសើងគុយបងប្អូនយើងមានលឺសូហើយបញ្ឈុយគង់ហ្នឹងពេលដែលយករឿងរ៉ាវរបស់ខ្មែរក្រមទៅឲ្យយួនណាសួរថាចង់ក្រោយយួនទៅទុកធ្វើអីវាយកសំឡាប់ចោលវាមិនទុកឲ្យយើងហ្នឹងដើម្បីជាតង្កោហើយនាំបញ្ហាដល់ខ្លួនវានាំរោគឆ្លងវាទេអញ្ចឹងសម័យកាលមួយដែលយើងមិនតន់ដល់រឿងរ៉ាវដល់គួរឲ្យយើងពិបាកដោះស្រាយយើងដោះស្រាយទៅបញ្ហាហ្នឹងប្រជាជនយើង
សុំអំពាវនាវដល់រដ្ឋាភិបាលកម្ពុជានឹងជាច្រើនហើយសុំឲ្យរដ្ឋាភិបាលកម្ពុជានឹងបើកទឹកចិត្តឲ្យទូលាយដើម្បីស្ដាប់ពិចារណាលោកហ៊ុនសែនក៏លើកឡើងថាតំបន់ហ្នឹងគ្រាន់តែជាតំបន់ដើម្បីមកអភិវឌ្ឍសេដ្ឋកិច្ចរួមគ្នាថាវាមិនអញ្ចឹងដោយហ៊ុនសែននិយាយទេព្រោះប្រវត្តិសាស្ត្រចន់ដែលជាច្រើនលើច្រើនគ្រាច្រើនច្រើនយ៉ាងឯងសូម្បីតែសម័យចំណោនពលពតឆ្នាំ1979ហ្នឹងយួនគេដឹងថាអរិយះពេលខ្លីទៀតអង្គការសហជីវិតនឹងវាយចូលទៅខ្មែរដើម្បីរំដោះប្រជាជនឲ្យចេញពីរបបកាត់សម្លាប់ហ្នឹងក៏ប៉ុន្តែយើងខ្មែរបែរទៅជាបណ្ដឹងថានេះជាផែនការរបស់យួនដែរពួកក៏អាក្រុមហូជីមិនមកតាមផ្លូវលំហ្នឹងវានៅក្នុងហ្នឹងហើយវាបង្កើតរួមគ្នាជាមួយនឹងខ្មែរក្រមសម្លាប់ខ្មែរយើងអ្នកប្រាយនៅក្នុងនោះទេវាដឹងទេអញ្ចឹងយួនវាការពារគ្នាវាដែរជាខ្មែរក្រមក្នុងប្រៃហ្នឹងវាវាយចូលមិនហើយដើម្បីរំដោះពួកហ្នឹងជីងឃើញទេវាចូលមិនអង្គការសហជាតិវាយចូលស្រុកខ្មែរយើងដើម្បីរំដោះពួកអាខ្មែរក្រមមួយចំនួនដែលជាយួនបង្កើតនៅក្នុងប្រៃហ្នឹងដើម្បីឲ្យវាមកជាការងារស្របច្បាប់ព្រោះនៅជាមួយនឹងពួកយួនដែលជួយរំដោះហើយវាថាជា7មករានឹងជួយដល់ខ្មែររំដោះជនជាតិខ្មែរឲ្យផុតពីអ្នកមានគុណសោះអ្នកមានគុណនេះអញ្ចឹងការពិតទៅបងប្អូនខ្មែរយើងមិនបានសិក្សាអំពីការវាយចូលរបស់យួនហ្នឹងគឺវាខំធ្វើយ៉ាងណាបង្កើតតបឲ្យបានលឿនបំផុតដើម្បីវាយចូលស្រុកខ្មែររំដោះខ្មែររំដោះហ្នឹងក៏ម្ដងវារំដោះពួកអាខ្មែរក្រហមមេមេជាពិសេសដោយអាសុកកេសានជាដើមនេះណានេះដូកអាហូណាំហុងនេះដោយអាវ៉ាគីមហុងនេះដោយអាពួកហ្នឹងកំពុងធ្វើនៅរដ្ឋាភិបាលកម្ពុជាហាល់ថ្ងៃពួកហ្នឹងសិទ្ធិមេខ្មែរក្រហមទាំងអស់ហ្នឹងវាវាយចូលដើម្បីរំដោះពួកហ្នឹងចេញពីរបបហ្នឹងដើម្បីឲ្យលាងឆ្មោះពួកហ្នឹងស្អាតស្អំធ្វើឲ្យស្អាតស្អំទាំងអស់អាពួកហ្នឹងតាមការពិតបងប្អូនមេខ្មែរក្រហមទាំងអស់អាពួកហ្នឹងរួមទាំងហ៊ុនសែនផងដែរក៏មានឆ្មោះក្នុងការងារជាកម្មាភិបាលខ្មែរក្រហមដែរណាអាហ្នឹងជាចំណុចយួនវាវាយចូលដើម្បីរំដោះពួកហ្នឹងចេញរំដោះពួកហ្នឹងឲ្យទៅស្អីឲ្យទៅជាប្រជាជនស្អាតស្អំហ្នឹងហ្នឹងហ្នឹងឲ្យទៅជារដ្ឋាភិបាលមួយសិតតែជាខ្មែរសម្រាប់ខ្មែរមិនមែនជួតបរទេសសម្រាប់ខ្មែរទេកន្លែងនេះចំណុចហ្នឹងសំខាន់ណាស់ណាអាកំបាំងខ្លាំងណាអាកំបាំងគ្មានអ្នកណាហ៊ាននិយាយទេស្រុកខ្មែរហ៊ាននិយាយពាក់ហ្នឹងគឺមានតែជាប់គុកឬក៏សម្រាប់ចោលកន្លែងហ្នឹងវារួមទាំងហូណាំហោងវ៉ាគីមហោងសុកកៃសានហ៊ុនសែននៅទាំងអស់សិទ្ធិកម្មាភិបាលខ្មែរក្រហមទាំងអស់ជាអ្នកមានការលូកដៃចូលក្នុងការសម្រាប់ខ្មែរមានដៃប្រឡាក់ឈាមទាំងអស់នេះអាកន្លែងហ្នឹងហើយដែលយួនវាចរចាជាមួយពួកហ្នឹងទៅវាយចូលយ៉ឲ្យលឿនមិនពេលអង្គការសហជីវជាតិវាយចូលតនឃើញទេវារំដោះពួកវាជិញអស់រំដោះពួកអាមេរិកក្រហមជិញអស់ហើយសួរថាពេលដែលកាត់ក្រៃខ្មែរក្រហមហេតុអីបាននៅតែបាល់ខ្មែរហ្នឹងមិនអោយទៅកាត់ទីក្រុងឡាអេគឺកាត់ទីក្រុងឡាអេចោលពួកហ្នឹងចោលពួកអាក្រុមទាំងអស់ដែលខ្ញុំរាប់គ្នាមិញហ្នឹងមាន50-60ព្រះមិនមែនតិចទេដែលរដ្ឋថៃបាល់កម្ពុជាដែលកំពុងតែធ្វើការងាររាល់ថ្ងៃហ្នឹងអញ្ចឹងណែដែលចំណុចទាំងអស់បងប្អូនយើងមើលកំអោយប្រវត្តិសាស្ត្រចន់ដែរបើកណាយួនគេចូលមកក្នុងទឹកដីខ្មែរយើងបានណាអានេះជាការងារចូលស្របច្បាប់មិនមែនចូលមិនស្របច្បាប់ទេដូចកាលសម័យលោកតាសៃអនុឲ្យយួនមកនៅក្នុងជេរដែនរបស់ខ្មែរអញ្ចឹងដើម្បីឲ្យយួនចូលទៅវាយទឹកដីកម្ពុជាក្រោមបានទាមទារឲ្យឯករាជ្យរវាងយួនខាងត្បូងខាងជើងបានទល់តែឆ្លងកាត់ឡាវឲ្យខ្មែរបានយួនហ្នឹងយកតបមកចូលកម្ពុជាក្រោមបានដល់ដល់ពេលវាយហើយវាមិនចេញទេធ្វើអីវាអាហ្នឹងពេលហ្នឹងឧទាហរណ៍ថាយើងប្រគល់សិទ្ធហ្នឹងអាត្រីកោហ្នឹងមិនហើយពេលហ្នឹងវាអត់ចេញទេសួរថា8លានណែក10ឆ្នាំក្រោយទៀតបើកើតឡើងប្រហែលលានណែម្នាក់កើតកូនតែមួយបានទេក្នុងរយៈពេល10ឆ្នាំមនុស្សជាតិយើងកើតយ៉ាងតិចក៏3នាក់ដែរ7លានណែចិត្ត20លានណែហើយក្រោមកំពុងថាដេញ20លានណែចេញបានដល់អសោះអាហ្នឹងហើយមិនមែនការងារឆ្លៀនពៀនទេប៉ិននេះចូលនៅដោយស្រតណាស់ហ្នឹងហើយព្រោះអាពេលនេះពេលគេចុះសញ្ញាគ្រប់គ្នារវាង3ប្រទេសហ្នឹងអញ្ចឹងសួរថាប្រទេសដែលទទួលបានផលប្រយោជន៍សួរខ្មែរយើងចង់ទៅនៅប្រទេសវៀតណាមហ៎ហើយយើងទៅធ្វើស្អីបើប្រជាជនវៀតណាម8លាននាក់អានោះមានកន្លែងណាឲ្យយើងនៅណាតែទឹកដីខ្មែរយើងនេះគេមើលឃើញថាមានតែ5400000នាក់នេះ800000នាក់ឡាវនេះសួរថាគេមានឃើញដីយើងតលេពេញពេះនេះគេចង់យកប្រជាជនគេមកនៅគេចង់យកប្រជាជនមកធ្វើការគេចង់មកអភិវឌ្ឍនៅក្នុងទឹកដីរបស់យើងគេថាធ្វើស្រែគេហៅខ្ចីក្បាលជូកហាត់ទឹកខ្ចីក្បាលជូកស្កោហាត់ទឹកដោយអត់មានចំណាយលុយមកកាក់ណាទៅជួលដីយើងទាំងអស់យួនគេអត់មានមកជួលដីយើងណា8លានណែគេហ្នឹងគេមកយកដីយើងដើម្បីធ្វើអភិវឌ្ឍនៅក្នុងការសេដ្ឋកិច្ចរបស់គេតើ
ហើយបងប្អូនចាំពិចារណាមើលបើរឿងហ្នឹងកើតឡើងដោយហ៊ុនសែននឹងអាចប្រកាសឲ្យធ្វើយ៉ាងម៉េនណាចំណូលចូលមករដ្ឋាភិបាលកម្ពុជាហ្នឹងបើបានតែ 1% ទេយួនទៅយួន 9% អាហ្នឹងខ្ញុំនិយាយច្បាស់អញ្ចឹងហ្មងខ្ញុំនិយាយឲ្យទុកឲ្យហើយចាំមើលដល់បើសិននេះបានមករៀលយួនឲ្យខ្មែរតែម៉ាសេននេះឲ្យតែ10សេននេះអាយួនហ្នឹងយក90សេនណាអញ្ចឹងបានយើងមកបូកសរុបមកវិញថាបងប្អូនខ្មែរយើងត្រូវយល់ពិចារណាថាយើងទាំងអស់គ្នាជាខ្មែរត្រូវក្រោកឡើងទាមទារឲ្យរដ្ឋាភិបាលហ្នឹងមានដំណោះស្រាយมันអាចយករឿងដែលលេងសើចឲ្យមកលេងសើចចឹងបានទេនេះជាភូមិសាស្ត្ររបស់ខ្មែរប្រទេសដទៃពិភពលោកនោះសូម្បីតែប្រទេសអាមេរិកហ្នឹងគោលនយោបាយរបស់ដូណាល់ត្រាំហ្នឹងអ្នកដែលការពារពិភពលោកនោះជាពិសេសអាមេរិកហ្នឹងជាដើមក៏ចង់ធ្វើព្រំដែនបិទព្រំដែនមិនឲ្យប្រទេសមិចស៊ីកូឬក៏ជនជាតិដទៃចូលតាមផ្លូវគោកហ្នឹងដែរណាមហាអំណាចសេដ្ឋកិច្ចមហាអំណាចគ្រឿងសភាវុធផងនៅតែខ្លាចបំផុតអាការងារឆ្លងព្រំដែនហ្នឹងបែរទៅជាប្រជាជនខ្មែរយើងរដ្ឋាភិបាលខ្មែរយើងបើកចំហរមានអាការលំហប្រជាជនចូលតាមចិត្តឲ្យចូលតាមចិត្តបងប្អូនខ្ញុំនិយាយរឿងករណីមួយទៀតហាល់ថ្ងៃហ្នឹងយួនគេមានវិធីសាស្ត្រចូលស្រុកខ្មែរយើងតាមរបៀបនេះមួយទៀតបងប្អូនយើងអត់មានអាណានិយាយទេប្រជាជនយួនហ្នឹងនៅហាណូយគេមានវិធីសាស្ត្របញ្ជូនទេសសច្ចរជនជាតិយួនមកចូលស្រុកខ្មែរក្នុងមួយឆ្នាំពីរជើងកប៉ាល់មួយជើងកប៉ាល់មួយ800ដែកកប៉ាល់ពីរ1600ដែកហ្នឹងគឺថាចូលមកស្រុកខ្មែរទៅវិញតែ200ដែកទេបោះភ្លួងចោលប្រជាជនហ្នឹង600ដែកក្នុងមួយកប៉ាល់ចោលទៅប្រទេសខ្មែរហើយគេឲ្យលុយប្រជាជនគេហ្នឹងរស់នៅរយៈពេលប្រហែលខែមិននឹងពេលណែឯងមិនតន់រួចការងារធ្វើនេះបងប្អូនកន្លែងហ្នឹងដែលកើនឡើងប្រជាជនរហូតជារៀងរាល់ថ្ងៃហ្នឹងគ្មានដឹងមុខហ្នឹងមកអត់អីទេពីព្រោះអាព្រំដែននោះវាចំហហើយអាស្ទេសទេសក្រសួងអន្តរប្រវេសន៍ហ្នឹងក៏គ្មានអាណាតាមដានហ្នឹងហើយកន្លែងចំណុចអស់ទាំងហ្នឹងហើយគេចង់យកអា8លានណែហ្នឹងគឺថាមកបូកជាមួយនឹងអាខាងក្នុងហ្នឹងទៀតចង់ធ្វើស្អីក៏បានដែរណាណាអាហ្នឹងដែលចំណុចតែខ្ញុំមើលឃើញហានិភ័យហ្នឹងវាមានទាំងក្នុងទាំងក្រៅប្រជាជនយួននេះបងប្អូនមិនត្រឹមតែនៅស្រុកខ្មែរទេខ្ញុំមកធ្លាប់នៅជ្រុំជនភៀសខ្លួននៅឯស្រុកថៃជនជាតិយួនមកក្រុមគេហៅថាពួកអាក្រុមបាក់ណាំទៅអាពួកឆ្នាំ1954ណាខ្ញុំជួបវានៅប្រទេសថៃនៅជនបុរីមានចំនួនជាងកន្លះលានណែខ្ញុំសួរវាថាចុះហេតុអីអ្នកឯងជនជាតិយួនមកនៅស្រុកថៃវាថាឆ្នាំ1954ណាពួកខ្ញុំចូលមកស្រុកខ្មែរហ្នឹងចេះខ្មែរអាទាំងអស់ណាជាកម្មាភិបាលយួនដែលគេបញ្ជូនមកស្រុកខ្មែរឲ្យធ្វើការងារទៅតាមតំបន់ទាំងអស់ដឹកនាំប្រទេសខ្មែរហ្នឹងជាយួនហើយអញ្ចឹងទៅវាគ្មានកន្លែងធ្វើពួកខ្ញុំហួសទៅថៃអូបញ្ជូនហួសទៅថៃទៀតបងមើលដល់ថៃវាខ្លាចដល់ថ្នាក់វាឲ្យពួកហ្នឹងនៅមកក្រុមមាននៅជនបុរីហ្នឹងនេះកន្លែងហ្នឹងដែលជាការងារហានិភ័យរបស់ប្រជាជនខ្មែរយើងបើ8លានអ្នកហ្នឹងហូរចូលមក4ខេត្តហ្នឹងវាមិននៅ4ខេត្តហ្នឹងទេបងប្អូនវាទៅនៅខេត្តត្បូងឃ្មុំខេត្តដតីខេត្តតាកែវខេត្តព្រៃវែងឯងចដើមហ្នឹងវានៅតទៅទៀតវានៅក្នុងហ្នឹងដោយស្រោបច្បាប់គ្មានណាទៅអើពើគ្មានណាទៅស្រែវជ្រៅទេហ្នឹងជាចំណុចឥឡូវចង់ក្រោយដំណោះស្រាយតើដំណោះស្រាយគួរដកចេញឬក៏ទុកយ៉ាងម៉េចដំណោះស្រាយដំណោះស្រាយដែលទឹកដីកម្ពុជាសួរថាដែលខ្ញុំលើកឡើងមិញហ្នឹងអធិបតេយ្យជាតិគ្មានណាយកមកលេងសើចប្រទេសផ្ដាស់ទេប្រទេសមួយដែលឯករាជ្យភាពហើយមានព្រំដែនតំតៅឥឡូវឧទាហរណ៍ហ៊ុនសែនហ្នឹងក៏បានធ្វើកិច្ចព្រមព្រៀងកិច្ចព្រមព្រៀងបន្ថែមឆ្នាំ85 86ណាព្រំដែនហ្នឹងកាត់បានកំណត់តំណាកាត់ចោលអស់ហើយអាព្រំដែនសម័យដើមហ្នឹងនៅអាតែអង្គណាព្រៃជីតែអង្គរបស់ខ្មែរវានៅតំបន់នោះចម្ងាយជាង50-60គីឡូ100គីឡូណាឥឡូវគាត់ថាកាត់មានអាកិច្ចព្រមព្រៀងបន្ថែមនៅឆ្នាំ85 86ហ្នឹងឲ្យគាត់ថាឥឡូវព្រំដែនជាព្រំដែនរបស់ខ្មែរទៅចុះអញ្ចឹងសូមឲ្យមេតាគាត់ហ្នឹងវែងអាព្រំដែនហ្នឹងអ្នកណាឆ្លងមកព្រំដែនត្រូវតែចាប់ទៅវិញហើយនឹងអាកិច្ចព្រមព្រៀងដែលឲ្យប្រជាជនយួនមក8លានអ្នកមកចូលក្នុងត្រីកោននោះមិនត្រូវធ្វើទៀតទេធ្វើវាមានហានិភ័យខ្លាំងណាស់អាហ្នឹងជាដំណោះស្រាយគឺថាត្រូវតែលុបចោលលុបចោលកិច្ចព្រមព្រៀងហ្នឹងមិនត្រូវយកមកប្រើទៀតទេដើម្បីដាក់ចិត្តតម្ងន់ដាក់ទៅជាសម្លេងខ្លាំងឲ្យក៏ដកជាងតែយើងត្រូវធ្វើមិនប្រជាជនខ្មែរហ្នឹងត្រូវនាំគ្នាធ្វើញាត់ឡើងគ្រប់គ្នាទាំងអស់ឥឡូវយើងនិយាយមិនបានដោយសម្ងាត់នាំគ្នាសរសេរញាត់ទៅលើរដ្ឋសភាហ្នឹងហ្មង
គឺប្រជាជនយើងមានសិទ្ធិសរសេរញត្តិម្នាក់មួយថាខ្ញុំមិនគាំទ្រនៅគោលនយោបាយកិច្ចព្រមព្រៀងហ្នឹងទៀតទេកិច្ចព្រមព្រៀងត្រីក្រូនមានហ្នឹងទេបើយ៉ាងហោចណាស់ក៏និយាយតាម Facebook ម្នាក់មួយទី1គឺថាយើងនិយាយទៅតាមសំណើយើងស្នើទៅរដ្ឋាភិបាលហ្នឹងគឺយើងមានឃើញហានិភ័យនៅអនាគតខាងមុខយ៉ាងខ្លីតែម្ដងមិនមានចាំបាច់ដល់4 5ឆ្នាំទេឲ្យតែកិច្ចព្រមព្រៀងហ្នឹងចាប់ទៅជាស្ថាប័នច្បាប់ចូលធរមានហើយច្បាប់ហ្នឹងវាចាប់ដើមដំណើរការហើយដំណើរការទី1ដែលយើងឃើញហានិភ័យកើតឡើងហ្នឹងប្រជាជនយួននឹងចូលមកនៅតែម្ដងពីព្រោះគេមានសិទ្ធិដើរក្នុងរយៈពេល11ខែហ្នឹងទៅឡាវ4ខែទៅខ្មែរ4ខែហើយនឹងនៅប្រទេសយួន5ខែឥឡូវខ្ញុំគ្រាន់តែលើកឡើងហានិភ័យរបស់ខ្មែរហេតុអីបានវាមិនទល់រយៈភាពគ្នាប្រជាជនខ្មែរយើងទៅទស្សនកិច្ចទៅប្រទេសវៀតណាមនេះសូម្បីទៅ50អ្នកមួយឡានលើកហើយសួរប្រអាលោកយួនហ្នឹងមើលប្រវត្តិតម្លៃយើងប៉ុណ្ណា50ដែកហ្នឹងចូលដល់ប្រទេសវៀតណាមចូលដល់ខេត្តព្រះតាប៉ែងហ្នឹងអាកុងអាងយួនតាមដានរហូតគ្មានឲ្យទៅណាទេណាទៅពាក់កណ្ដាលផ្លូវវាចាប់សួរម្ដងណែទៅខេត្តណាទៅធ្វើអីរហូតដល់មកវិញចូលតារ៉េះស្រងស៊ីបាយយួនមកមិនលុកឲ្យទៀតណាបងប្អូនមើលពិចារណាមើលទៅថាទល់រយៈភាពខ្លាំងណាសូម្បីតែ50ដែកខ្មែរយើងទៅទស្សនកិច្ចទៅប្រទេសវៀតណាមហ្នឹងទៅទឹកដីកម្ពុជាក្រោមទៅសួរសុខទុក្ខខ្មែរកម្ពុជាក្រោមហ្នឹងក៏ត្រូវបានគេហាមឃាត់ត្រូវបានប៉ូលីសយួនហ្នឹងតាមដានតោបានរ៉េះស្រង់របស់គេនឹងបិទមិនអោយខ្មែរចូលទិញបាយស៊ីទៀតគេថាអស់ពេលគេមិនលុកនេះជាដើមអាហ្នឹងជាហានិភ័យមួយយើងមើលថាវាមិនទល់រយៈភាពគ្នាទេក្នុងនាមយើងជាខ្មែរក្នុងនាមយើងទាំងអស់គ្នាខ្ញុំក៏ជាខ្មែរការពេលកំអោយទឹកដីខ្មែរហ្នឹងវាធ្លាក់ទៅលើភាពដែលយើងទាំងអស់គ្នាណាមិននិយាយបិទមាត់រហូតដល់សូម្បីតែអ្នកនិយាយស្រុកខ្មែរនោះទៅជាប់គុកនឹងសូមអោយរដ្ឋថៃបិបាលនឹងបើសិនតែជារដ្ឋថៃបាលខ្មែរពិតប្រាកដខ្ញុំមិននិយាយថារដ្ឋថៃបាលនឹងជារដ្ឋថៃបាលណាទេប៉ុន្តែនៅក្នុងរដ្ឋថៃបិបាលនឹងគឺថាមានអ្នកខ្លះមិនមែនជាខ្មែរទេបើសិនតែពួកគាត់នឹងលើកឡើងរឿងទាំងអស់ហ្នឹងហើយមិនមែនតែជាកំណត់របស់នាយករដ្ឋមន្ត្រីសូមអោយនាយករដ្ឋមន្ត្រីនឹងដកនៅពាក្យទាំងអស់ហ្នឹងចេញកុំអោយធ្វើតាមនៅចំណុចមួយចំនួនហ្នឹងគឺថាដំណោះស្រាយគឺយើងមានតែមួយគាត់គឺថាក្នុងពេលដែលមិនតាន់កើតឡើងរឿងទាំងអស់ហ្នឹងយើងគួរណាស់តែដកកិច្ចព្រមព្រៀងហ្នឹងចេញតែម្ដងមិនឲ្យកើតឡើងបានទេហើយដាក់នៅអាកិច្ចព្រមព្រៀងទីក្រុងការីហ្នឹងចូលមកវិញដើម្បីការពារបូណាភិតទឹកដីការពារនៅហានិភ័យរបស់ប្រជាជនយើងមិនឲ្យប្រជាជនណាមកត្រួតត្រាលើយើងទៀតព្រោះយើងមានរដ្ឋថៃបាលហ្នឹងណារដ្ឋថៃបាលហ្នឹងគឺជារដ្ឋថៃបាលម៉ែអ៊ូរបស់ខ្មែរមិនចង់ឲ្យមានរដ្ឋថៃបាលណាផ្សេងមកគ្រប់គ្រងលើតំបន់ស្វាយ័ត4ខេត្តរបស់ខ្មែរហ្នឹងទៀតទេហ្នឹងគឺតែខ្ញុំនិយាយតែអង្គតរិនយើងចប់ប៉ុណ្ណឹងចុះហើយយើងឃើញថា2ម៉ោងហើយ2ម៉ោងយើងនិយាយមិនដល់អស់រឿងផងឥឡូវឃើញមានខមមិនបន្តទៅទៀតខាង YouTube ថាតើប្រទេសកម្ពុជាជាតកូលហ៊ុនដាច់មុខឬក៏យ៉ាឬដែរទេមួយទៀតក្នុងនាមខ្ញុំជាប្រជាពលរដ្ឋខ្មែរក្រខ្មែរមួយរូបសូខ្ញុំមិនគាំទ្រឲ្យហ៊ុនសែនដាក់បញ្ចូលប្រទេសឲ្យទៅឲ្យគេគ្រប់គ្រងនោះទេនេះក៏តើណែខ្ញុំចំណុចកាត់លើកឡើងហ្នឹងចំណុចទាំងអស់ហ្នឹងដែលគាត់សរសេរថាខ្ញុំក្នុងនាមជាជនជាតិខ្មែរមួយរូបហ្នឹងមិនគាំទ្រនៅគោលនយោបាយដាក់អាតំបន់កន្ទុយអ្នកត្រៃកោនមាសហ្នឹងឲ្យចូលទៅគ្នាតំបន់អភិវឌ្ឍរួមគ្នាខ្ញុំមិនគាំទ្រទេសរសេរអញ្ចឹងឲ្យទាំងអស់គ្នាព្រោះប្រជាជនយើងមានដល់17 18លានអ្នកសួរថាបើសិនទាំងអស់ហ្នឹងកើតឡើងមែនយើងនេះជាការងាររួមចំណាយក្នុងការងារចូលរួមក្នុងការងារលុកទឹកដីឬក៏ប្រគល់នៅសិទ្ធិទាំងអស់ហ្នឹងឲ្យគេដែរយើងក៏អ្នកចូលរួមដែរបើសិនតែយើងมันจริงนะมันจริงนะสงสัยมันจริงนะยบลมันร่วมนิเยให้นอมគ្នាក្បាលអាណាសក់អាហ្នឹងហើយចំណុចតែបងមួយលើកឡើងថាតកូលហ៊ុនហ្នឹងយើងនិយាយថាទឹកដីនេះមិនមែនទឹកដីរបស់តែតកូលហ៊ុនតែមួយទេទឹកដីហ្នឹងវាមានការចូលរួមតាំងពីសម័យជ័យជេថាទី2ហ្នឹងរហូតដល់សម័យយើងបច្ចុប្បន្ននេះវាជាទឹកដីរបស់យើងរួមមិនមែនទឹកដីរបស់ណាមួយទេរដ្ឋាភិបាលនោះវាក្រាន់តែជាការងាររដ្ឋាភិបាលផ្លាស់ប្ដូរមួយចំនួនទៅមួយចំនួនទេយើងមើលខ្មែរយើងមានច្រើនរដ្ឋាភិបាលណាស់ហើយមានច្រើនរដ្ឋរាជរដ្ឋាភិបាលហើយវាមានការដឹកនាំទៅតាមរបបខុសៗគ្នាអញ្ចឹងក្រាន់តែជារបបមួយទេអញ្ចឹងហ៊ុនសែនក៏ជារបបមួយដែរដឹកនាំនៅសម័យកាលមួយដែរមិនមែនជាទឹកដីហ្នឹងក៏អាចគ្រប់គ្រងបានទាំងអស់ក៏អាច
ធ្វើអីបានទាំងអស់ទេជួនពេលខ្លះនោះគាត់ក្រោមគំនាបនោះអ្វីមួយគាត់មិនអាចនិយាយបានគាត់ទៅទទួលលឿនហ្នឹងក៏ប៉ុន្តែបើការងារចូលរួមពីប្រជាពលរដ្ឋយើងច្រើនមែនទែនណាអាឥទ្ធិពលរបស់យើងខ្លាំងអាចចេះនៅឥទ្ធិពលហ្នឹងទៅលើអ្នកណាមួយដែលគាត់កំពុងតែគ្របដណ្ដប់សិទ្ធិលើរដ្ឋបាលរបស់យើងរដ្ឋថៃបាលយើងណាយើងអាចជួយជំរុញឲ្យពួកគាត់ហ្នឹងអាចរុញពួកគាត់ឲ្យធ្លាទៅរបងគេវិញណាអាហ្នឹងជាចំណុចដែលចូលរួមក្នុងការងារផ្ដល់ជាគំនិតយោបល់ហើយឲ្យបងប្អូនយើងចូលរួមក្នុងការដំណោះស្រាយហ្នឹងមានតែប្រជាពលរដ្ឋទេបារាយដោះស្រាយបានអូខេអាលោកថៃខ្នេតលថាពួកអាចោនឹងវាមិនអាចោនឹងវាមិនដឹងគុណខ្មែរយើងម្ដងណាឡើយវាដឹងតែបំផ្លាញថែមទៀតប្រវត្តិសាស្ត្រហូជីមិនណាបងប្អូនមានដឹងទេហូជីមិនហ្នឹងគឺបានសរសេរជាទិសដៅរបស់គេមួយជាគម្រោងការរបស់គេគេថាដំណើរឆ្ពោះទៅទិសខាងកើតឆ្ពោះទៅទិសខាងលិចសភៅរបស់នួនខឿនបងប្អូនមើលដល់បងប្អូនទៅស្រាវជ្រាវប្រវត្តិសាស្ត្រនួនខឿនគាត់បានសរសេរប្រវត្តិរបស់ហូជីមិនដំណើរទៅទិសខាងលិចហ្នឹងគឺថាមហិច្ឆតារបស់ជនជាតិយួននេះគេមិនតន់លះបង់ចោលក្នុងការលេបទឹកដីទេពីព្រោះជនជាតិគេវាច្រើនណាស់មួយឆ្នាំគេកើនឡើងរហូតដល់ជិត100លាននេះឯងអញ្ចឹងទឹកដីរបស់យួនហ្នឹងវាមិនធំជាងទឹកដីខ្មែរទេអញ្ចឹងអាការងារលេបទឹកដីមួយដែលមានមនុស្សតិចហ្នឹងជៀសមិនផុតពីអាជនជាតិច្រើនហ្នឹងវាមនុស្សណៅទេអូខេThank you.